េតបញ្ជាកងកម្លាំងឲ្យទប់ស្កាត់ការប៉ុនប៉ងបង្កើតបដិវត្តពណ៌នៅកម្ពុជាដើម្បីថែរក្សាសន្តិភាពប៉ុន្តែមន្ត្រីការពារសិទ្ធិមនុស្សអាត់ហុកលោកយីសុកសានថាកម្ពុជាគឺជាប្រទេសប្រជាធិបតេយ្យដែលចាញ់ឈ្នះលើសញ្ញាឆ្នោតហើយបើធ្វើល្អប្រជាពលរដ្ឋនឹងគាំទ្រដូច្នោះរដ្ឋាភិបាលមិនភ័យខ្លាចនោះទេលោកស្នើឲ្យរដ្ឋាភិបាលលុបចោលពាក្យបដិវត្តពណ៌និងឈប់ចោលប្រកាន់លើអង្គការសង្គមស៊ីវិលហើយងាកមករៀបចំយន្តការច្បាប់ឲ្យល្អនិងនាំគ្នាគោរពច្បាប់ទាំងអស់គ្នាដើម្បីប្រទេសជាតិរីកចម្រើនប្រជាពលរដ្ឋរស់នៅតំបន់បឹងតមោកប្រមាណ40នាក់តវ៉ាទាមទារឲ្យអាជ្ញាធរបញ្ឈប់គម្រាមកំហែងនិងដោះស្រាយបញ្ហាដីធ្លីការតវ៉ាជាថ្មីនេះបន្ទាប់ពីអាជ្ញាធរខណ្ឌព្រែកភ្នៅនៅព្រឹកថ្ងៃទី19ខែមេសាបានបង្ខំពលរដ្ឋទាំងនោះឲ្យទទួលយកសំណងតាមគោលនយោបាយរបស់រដ្ឋាភិបាលតែពួកគាត់អះអាងថាគោលនយោបាយដោះដូរដីនេះមិនយុត្តិធម៌និងផ្ដល់តម្លៃក្រោមទីផ្សារមេដឹកនាំសហជីពកញ្ញាឈឹមស៊ីធទទួលពានរង្វាន់អន្តរជាតិ The Phoe Anchor Prize ផ្នែកការពារសិទ្ធិមនុស្សរដ្ឋាភិបាលសុយអែតកាលពីថ្ងៃទី18ខែមេសាបានប្រគល់ពានរង្វាន់នេះដល់ថ្នាក់ដឹកនាំសហជីពក្រុមហ៊ុន Naga World គឺកញ្ញាឈឹមស៊ីធចំពោះវីរភាពកញ្ញាដែលបានការពារសិទ្ធិការងារនិងការរងទុក្ខបុកម្នេញពីសំណាក់រដ្ឋាភិបាលនិងក្រុមហ៊ុនបនលបែង Naga World ដើម្បីលើកទឹកចិត្តដល់អ្នកដឹកនាំស្ត្រីវ័យក្មេងដែលជាគំរូសម្រាប់មនុស្សទាំងអស់គ្នាអាជ្ញាធរកម្ពុជាជួយសង្គ្រោះពលរដ្ឋ78នាក់ដែលចាញ់បោកមេខ្យល់នាំទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតមន្ត្រីក្រសួងការងារនិងក្រសួងការបរទេសបានរកឃើញទីតាំងដែលពួកគេធ្វើការនៅទីក្រុងចំនួន3ផ្សេងគ្នាក្នុងនោះចំនួន51នាក់កំពុងស្ថិតនៅទីក្រុងជេដាចំនួន15នាក់នៅរាជធានីរីយ៉ាតនិង12នាក់នៅទីក្រុងដាម៉ាមនៃប្រទេសអារ៉ាប៊ីសាអូឌីតអាជ្ញាធរពាក់ព័ន្ធកំពុងរៀបចំសម្បត្តិយន្តហោះឲ្យពួកគេត្រឡប់មកកម្ពុជាវិញពីថ្ងៃទី19ដល់ថ្ងៃទី21ខែមេសាមាតកិច្ចខេត្តបន្ទាយមានជ័យបញ្ជូនជនសង្ស័យ5នាក់ទៅតុលាការរឿងផលិតគ្រឿងញៀននិងការកាប់អាវុធខុសច្បាប់ជនសង្ស័យទាំងនោះរួមមានជនជាតិចិនម្នាក់ជនជាតិថៃ2នាក់និងជនជាតិខ្មែរ2នាក់ត្រូវបានមន្ត្រីកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យចាប់ខ្លួននៅទីតាំងខារ៉ាអូខេ119នៅក្រុងប៉ោយប៉ែតកាលពីថ្ងៃទី15ខែមេសាសមត្ថកិច្ចក៏បានរឹបអូសវត្ថុតាងរួមមានកំភ្លើងខ្លីចំនួន4ដើមគ្រាប់កំភ្លើងចំនួន50គ្រាប់និងថ្នាំញៀនជាច្រើនប្រភេទរួមទាំងឧបករណ៍កែច្នៃនិងជញ្ជីងថ្លឹងគ្រឿងញៀនចំនួន3គ្រឿង។